I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតបាទថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបើកមុខងារមួយដែលគេហៅថា QR code អញ្ចឹងបងប្អូនទាំងអស់គ្នាអាចបើកមុខងារ QR code នេះយកមកប្រើប្រាស់បានដូចជា scan ទូរស័ព្ទដៃ scan ផលិតផលអីផ្សេងៗជាដើមអញ្ចឹងសូម្បីយើងបញ្ចូលកាតក៏បងប្អូនអាច scan យកមកប្រើប្រាស់ដែរយើងមិនបាច់វាយ code បញ្ចូលទេគឺយើង scan បញ្ចូលបានដោយតែម្ដងដូចគ្នាអញ្ចឹងនៅក្នុង iPhone របស់យើងគឺយើងអាចប្រើប្រាស់មុខងារនេះបានពីរប្រភេទទី1នៅក្នុងទូរស័ព្ទដៃសំទោសនៅទី1នៅក្នុងកាមេរ៉ាធម្មតារបស់យើងហើយមួយទៀតយើងអាចទាញចេញពីក្នុង setting មកផងដែរអញ្ចឹងឥឡូវខ្ញុំចូលបាទយើងទាញទី1យើងទាញវាចូលមកខាងក្រោមនេះបងប្អូនទាំងអស់គ្នានៅក្នុងនេះមួយបាទអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញទាំងពីរយ៉ាងហ្នឹងបាទអូខេឥឡូវទី1ខ្ញុំចូលទៅបើកនៅក្នុង setting សិនបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំសូមបង្ហាញនៅក្នុងវីដេអូនៅក្នុងកាមេរ៉ារបស់យើងសិននេះនៅក្នុងកាមេរ៉ានេះជាមួយខ្ញុំបើកទៅ scan បានអត់គឺខ្ញុំអត់ទាន់បើកមុខងារទេនេះបងប្អូនមើលគឺ scan អត់បានទេបាទហើយខ្ញុំ scan ឲ្យបងប្អូនមើលបាទគឺ scan អត់បានទេបងប្អូនទាំងអស់គ្នាអញ្ចឹងឥឡូវយើងចូលទៅបើកនៅមុខងារនឹងមួយសិនបងប្អូនទាំងអស់គ្នាយើងចូលក្នុង setting មកបាទយើងចូលទៅក្នុង setting ដើម្បីបើកមុខងារវាយើងចូលនៅក្នុងរកពាក្យថាកាមេរ៉ាមកបងប្អូនទាំងអស់គ្នាអូខេនេះជាកាមេរ៉ាយើងចូលក្នុងកាមេរ៉ាហ្នឹងមកបន្ទាប់មកយើងយកពាក្យថា scan QR code នេះបងប្អូនទាំងអស់គ្នា scan QR code ហើយយើងបើកវាមកទី1អូខេហើយមួយទៀតបងប្អូនទាំងអស់គ្នាហើយមួយទៀតយើងចូល setting ដដែលមកយើងបើកមុខងារវាមួយទៀតដើម្បីទាញវាយកមកខាងក្រៅមួយទៀតបាទនេះយើងទាញវាយកមកដាក់នៅខាងក្រៅនេះមួយទៀតមកទាំងអស់មាន2អញ្ចឹងយើងចង់ប្រើមួយណាក៏បានដែរអញ្ចឹងយើងអូសមកយើងរកពាក្យថា control នេះ sentry នេះបងប្អូនទាំងអស់គ្នាយើងចុចពីលើវាមកបន្ទាប់មកបងប្អូនរកពាក្យនេះនៅកន្លែងនេះខាងលើនេះគឺជាកន្លែងដែលយើងដាក់នៅក្នុងកន្លែងនេះអញ្ចឹងយើងអាចដកវាចេញក៏បានដែរឧទាហរណ៍ខ្ញុំចង់ដកមុខងារអីចេញមួយឥឡូវខ្ញុំចង់ដកមុខងារ note នេះចេញមួយអញ្ចឹងយើងនេះកន្លែង note នេះយើងចុចពីលើវាមកហើយយកពាក្យថា remove បាទយើងដកចេញក៏បានដែរហើយបើយើងចង់ដាក់វិញនេះបងប្អូនទាំងអស់គ្នា code scanner អញ្ចឹងយើងចុចកន្លែង QQ ហ្នឹងមកដើម្បី add វាទៅលើនេះ add វាហើយអញ្ចឹងយើងទាញវាមកយើងប្រកាសជាឃើញវានៅលើនេះយើងឃើញវានៅហ្នឹងឯងអញ្ចឹងឥឡូវយើងចេញមកវិញយើងអាចប្រើវាបានហើយទាំងពីរហ្នឹងទី1កាមេរ៉ាធម្មតាបាទកាមេរ៉ាធម្មតាឥឡូវខ្ញុំចុចវាមើលបងប្អូនទាំងអស់គ្នាមើល scan បានអត់បាទឃើញទេ scan ឡើងមកបងប្អូនទាំងអស់គ្នាឃើញវា load នៅលើហ្នឹងឯងអញ្ចឹងយើងចុចពីលើវាមកបាទបងប្អូនឃើញអត់នេះគឺជាម៉ាស់នេះរូបម៉ាស់រូបអីអញ្ចឹងណាបាទហ្នឹងទី1ទី2យើងចូលទៅក្នុងនេះក៏បានដែរយើងទាញឡើងមកបាទយើងទាញឡើងមកអញ្ចឹងបងប្អូនទាំងអស់គ្នាឃើញហើយនេះ QR code ដែលយើងទាញចេញមកពីក្នុង setting មិញហ្នឹងអញ្ចឹងយើងចុចពីលើវាដែរមកបាទយើងអាច scan បានគាត់ដាក់ទៅវាស្រូបយកតែម្ដងឃើញអត់អញ្ចឹងបងប្អូនយកពាក្យថា search website មកអូខេវានឹងចូលទៅហើយបងប្អូនទាំងអស់គ្នាឃើញអត់បាទចូលមកដូចគ្នាកន្លែងមិញហ្នឹងអញ្ចឹងបាទហើយការបង្ហាញរបស់ខ្ញុំនេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាអាចមើលតន់ពីព្រោះវាអត់មានប្របាក់ទេគ្រាន់តែយើងចូលទៅបើកនៅក្នុង setting ហើយនឹងទាញវាចេញពី setting គឺវាមាន2ដែលយើងអាចប្រើប្រាស់បានឬក៏បងប្អូនទាំងអស់គ្នាបើកតែមួយក៏បានប៉ុន្តែបើយើងមាន2កាន់តែល្អយើងបើកទាំង2នឹងចោលតែម្ដងទៅបាទហើយការបង្ហាញរបស់ខ្ញុំបាទក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាតាមរកវីដេអូនេះឥឡូវឃើញវីដេអូនឹងហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំបាទហើយបើសិនជាមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានខ្ញុំនឹងរីករាយឆ្លើយជូន